ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាតារាស្រីហងមាសបីដួងចូលកូនក្នុងឆ្នាំតែមួយព្រមគ្នាដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានដែលតើងទៅនឹងរឿងរ៉ាវរបស់តារាស្រីហងមាសទាំងបីដួងយកកូនក្នុងឆ្នាំតែមួយព្រមគ្នាមានតារារូបណាខ្លះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្
ដារាចម្រៀងផលិតកម្មរស្មីហងនេះដល់ទៅ3ដួងបានរៀបគម្រោងយកកូនប្រើប្រមព្រមគ្នាតែម្ដងខណៈដែលពេលនេះពួកគេបានខ្លាយទៅជាម្ដាយរបស់គេរៀងរៀងខ្លួនដោយមិនខ្វល់ពីការមានកូនធ្វើឲ្យអាជីពចម្រៀងប្រឈមមុខចុះខ្សោយឡើយទី1គឺអ្នកនាងអំសុគន្ធកញ្ញា បានរៀបការជាមួយនឹងលោកអ៊ុងសុកលីកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2016ហើយសម្រាប់កូនកាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2016ដោយដាក់ឈ្មោះឲ្យកូនប្រុសម្នាក់នោះថាអឹងបញ្ញាបុត្រហៅក្រៅថាឆាលីក្រោយរៀបការអប្សុគន្ធកញ្ញាមិនទាន់បានបត់ចម្រៀងមួយណាផ្ទុះខ្លាំងដូចមុនទេប៉ុន្តែ នាងបានចំណាយពេលវេលាទៅលើការមើលថែកូននិងបំពេញតួនាទីជាមេផ្ទះច្រើនជាងការរួមច្រៀង 2 អ្នកនាងពេជ្រសូលីកាអតីតតារាចម្រៀងផលិតកម្មរក M រូបនេះបានឈានចូលមកផលិតកម្មរស្មីហងមីជាលើកទី 2 នៅក្នុងឆ្នាំ 2018 តាមរយៈការថត ភាពយន្តរឿងអាពាហ៍ពិពាហ៍ចៃដនរហូតធ្វើឲ្យថៅកែហងមីទុកចិត្តព្រមទទួលយករូបនាងធ្វើជាអ្នកចម្រៀងនៅផលិតកម្មនេះម្ដងទៀតអំឡុងពេលដែលបានកូនងាបីប្រហែលចាប្រឡែងលេងនេះពេជ្រសូលីកាបែរជាមានទុកធំព្រោះម្ដាយរបស់នាងឈ្មោះស្រីស៊ីនស្រីនាង ត្រូវជាប់ពន្ធនាគារដោយសារតែអំពើឃាតកម្មសម្លាប់គូស្នេហ៍ភេទដូចគ្នាគឺងលសុកលីកាលពីថ្ងៃទី 16ខែមករាឆ្នាំ 2020 ពេជ្រសូលីកាបានអះអាងថានាងនឹងរៀបការនៅក្នុងឆ្នាំ 2021 ខាងមុខនេះហើយប៉ុន្តែកម្រងចេញទៅរស់នៅឯប្រទេសអូស្ត្រាលីនៅមិនទាន់គិតគូរនៅឡើយទេ 3 គឺអ្នកនាងស៊ូវីសា បានរៀបការជាមួយនឹងលោកប៊ុនថុលហៅថាលោកថូមីកាលពីថ្ងៃទី 29ខែវិច្ឆិកាឆ្នាំ 2019 ហើយពេលនេះនាងក៏កំពុងតែពពក 7-7ខែទៅហើយដែលក្រុងនឹងសម្រាលនៅក្នុងអំឡុងខែសីហាខាងមុខនេះនៅឯមន្ទីរពេទ្យរយ៉ាល់រតនៈភ្នំពេញ លោកមិញសធាវ័នធ្លាប់អះអាងថាតារាស្រីស្រីដែលបានប្តីនឹងកូនហើយមិនមែនសុទ្ធតែប្រឈមមុខនឹងធ្លាក់កូនគ្រប់គ្រប់គ្នានោះទេព្រោះបើនៅបរទេសវិញតារាគេនៅតែល្បីដដែលទេដូចជានាងប៊ីយូនីអីចឹងនៅតែល្បីដូចមុនដដែលនោះតើលោក សុខធវ័នថានៅលើសមត្ថភាពរបស់តារាចម្រៀងផ្ទាល់ខ្លួនទេហេតុនេះបើពាក្យថាមានប្តីមានកូនហើយខ្លាចហៅលែងឮនៅមិនគួរមានទៀតឡើយព្រោះថាធម្មជាតិបង្កើតមនុស្សមកតម្រូវឲ្យមានគូមិនអាចរស់នៅម្នាក់ឯងរហូតនោះឡើយចា៎ដូច្នេះតទៅទៅនឹងអត្ថបទព័ត៌មាននេះគឺមានតែប៉ុណ្ណឹង ដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពីឆានែលយើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា